Ok, chúng ta xu này tụi anh đã dùng tam đàn tụt sana ở trong channel SongMilea tụi anhថ្ងៃនេះដែរខ្ញុំអត់មានវីដេអូពិសេសសម្រាប់បងប្អូនទាំងគ្នាទេប៉ុន្តែខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នាតាក់ទងជាមួយនឹង subscribe បាទអ្នក subscribe យើងហេតុអីក៏យើងពេលខ្លះយើងបាត់ subscribe ហើយពេលខ្លះយើងជិប subscribe អញ្ចឹងជាពិសេសនឹងការដូរ subscribe គ្នាទៅវិញទៅមកហេតុអីក៏ពេលខ្លះយើងបាត់អញ្ចឹងវីដេអូនេះខ្ញុំបង្ហាញបងប្អូនទាំងគ្នាពីចំណុចហ្នឹងណាអូខេអញ្ចឹងចូលរួមតាមដានទស្សនាទាំងអស់គ្នាអូខេ let's go អូខេអ្នកទាំងអស់គ្នាដឹងស្រាប់ហើយបើយើងនិយាយពី subscribe Sub4Sub ហ្នឹងគឺវាមានបញ្ហាខ្លះចំពោះ channel របស់យើងមិនមែនបញ្ហាខ្លះទេគឺបញ្ហាធ្ងន់ធ្ងរនៅពេលដែលយើងជោគជ័យនៅក្នុង channel របស់យើងបាទហើយអីក៏ខ្ញុំអះអាងអញ្ចឹងពេលខ្លះយើងបដូរ sub គ្នាបាទបដូរ sub គ្នាក្នុងជាពិសេសក្នុង comment បើសិនយើងនិយាយក្នុង comment បងប្អូនខ្លះគាត់អ្នកធ្វើ YouTuber គាត់ស្គាល់ហើយពេលគាត់ comment ថា sub រួចហើយឬក៏ Sub4Sub អញ្ចឹងcomment ហ្នឹងវាអត់ចេញជា public ទេវាអត់ចេញនៅខាងក្រោមវីដេអូរបស់យើងទេវាចូល like spam ណា like spam អញ្ចឹងទៅអញ្ចឹងវាមានបញ្ហាសម្រាប់យើងសរសេរអញ្ចឹងណាបើសិនជាបងប្អូនចង់បាន subscribe យើងធ្វើស្មោះត្រង់ទៅបាទយើងចង់បាន subscribe ណាម្នាក់អញ្ចឹងយើង comment សួរឈ្មោះបងឬក៏បងជួយខ្ញុំវិញអញ្ចឹងក៏បានដែរល្អវីដេអូបងល្អយើង comment ណាដែលពាក្យវាអត់ជាប់នឹង like spam អញ្ចឹងណាឥឡូវខ្ញុំលើកចំណុចទី1ទាក់ទង Sub4Sub Sub4Sub ហ្នឹងបងប្អូនភាគច្រើនគិតបដូរ subscribe គ្នាដើម្បីឲ្យគ្រប់ចំនួន subscribe បងប្អូនធ្វើអញ្ចឹងក៏ល្អមួយយ៉ាងព្រោះពេលខ្លះយើងបានអ្នកមើលមានអ្នក subscriber ច្រើនអញ្ចឹងអ្នកមើលក៏ច្រើនដែរអញ្ចឹងចំនួន 4000 ម៉ោងដែលគេតម្រូវយើងមើលរោគហ្នឹងគឺវាអាចរកបានតាមក្រោយប៉ុន្តែក្នុងលក្ខខណ្ឌនេះ Sub4Sub នេះក៏វាមានបញ្ហាខ្លាំងដែរចំពោះ YouTube របស់យើងជាពិសេសខ្ញុំខ្លាចតែពេលដែលយើងជោគជ័យគឺពេលដែលក្រុមហ៊ុនYouTube ឬក៏ YouTube team គេហ្នឹងគេ review គេស៊ើបអង្កេតពី channel របស់យើងទៅវាប៉ះពាល់ដល់ channel របស់យើងអញ្ចឹងវាពិបាកយើងនៅពេលដែលយើងជោគជ័យឬក៏គ្រប់គ្រាន់នៅលក្ខខណ្ឌរបស់គេដែលគេតម្រូវឲ្យយើងអញ្ចឹងបញ្ហាធំនោះគឺគេអាចប្លុករបស់យើងឬក៏បិទរបស់យើងឬក៏ស្ថិតក្នុងការស៊ើបអង្កេតរបស់ក្រុមហ៊ុន YouTube អញ្ចឹងណាបាទអានឹងតាក់ទង Sub4Sub អញ្ចឹងហើយបានជាបងប្អូនខ្លះគាត់ចូលចិត្តយក link YouTube វីដេអូរបស់យើងនេះទៅផុសនៅក្នុង YouTube team ឬក៏ Sub4Sub នៅក្នុង comment វីដេអូក្នុង YouTube ជាដើមអញ្ចឹងវាបញ្ហានេះគឺខ្ញុំនិយាយស្រួលទៅយើងធ្វើបានប៉ុន្តែវាអាចមានប៉ះពាល់នៅពេលដែលយើងជោគជ័យតែបើអត់ប៉ះពាល់ខ្ញុំក៏ចូលរួមត្រេកអរដែរប៉ុន្តែខ្ញុំខ្លាចតែប៉ះពាល់បាទព្រោះពេលខ្លះគាត់តែយើង Sub4Sub ខ្ញុំ sub រួចឲ្យបងឬក៏ដូរ style សរសេរមិនហ្នឹងជួនកាល YouTuber អ្នកខ្លះគាត់ដឹងហើយចិត្តចូលទៅកន្លែង comment ហើយគាត់នឹងឃើញពាក្យទាំងអស់នោះចូលក្នុង like spam ហើយអញ្ចឹងវាប៉ះពាល់មែនទែនអញ្ចឹងគេថា YouTube គឺមាន robot មួយសម្រាប់ចាប់អញ្ចឹងណាដល់ពេលវាចាប់អញ្ចឹងពេលដែល comment តាក់ទងនឹងអញ្ចឹងទៅចិត្តថាយើងនេះអត់ស្មោះត្រង់ឬក៏ការ subscribe របស់យើងនេះអត់ស្មោះត្រង់អញ្ចឹងបានមាន robot មួយវាចាប់យើងទៅចូលក្នុង like spam ហ្នឹងបើបងប្អូនមិនជឿទេបងប្អូនអាចសរសេរអញ្ចឹងទៅ Sub4Sub បងឲ្យ subscribe ខ្ញុំមួយអញ្ចឹងទៅcomment ហ្នឹងវាអត់ចូល public ឲ្យអ្នកដទៃឃើញទេវាចូលនៅក្នុង like spam សិនចង់ថាចូលកន្លែង like spam ហ្នឹងគឺតម្រូវឲ្យ admin បាទ YouTuber ហ្នឹងអ្នកម្ចាស់ហ្នឹងគឺត្រូវ approve បើមិនគេមិន approve ឬក៏គេស្អប់យើងគេធ្វើតាមហ្នឹងគេអាចហាយយើងណាគេបិទយើងមកឲ្យឃើញនៅក្នុង channel គេឬក៏គេលុប comment របស់យើងចេញពីនឹងបាទប៉ុន្តែបើគេចូលចិត្តយើង
គេស្រឡាញ់ឬក៏ចង់បាន subscribe ឬក៏ចង់ដូរ sub មួយយើងបាទគេនឹង approve ឲ្យយើងហើយអញ្ចឹងវាអត់ពិបាកទេប៉ុន្តែ YouTuber ខ្លះគាត់អត់គិតអញ្ចឹងទេតែ comment Sub4Sub អ្នកខ្លះក៏គាត់អត់ចូលចិត្តដែរជាពិសេសchannel ខ្លះវាដូចជា auto អញ្ចឹងណាពេលយើងផុសភ្លាមវាចូលមក comment យើងភ្លាមវីដេអូយើងល្អអញ្ចឹងចូលទៅពេលផុសវីដេអូក្រោយវា comment ទៀតអញ្ចឹងណាអូខេបងប្អូនជឿខ្ញុំចុះបាទពេលអ្នកណាដែលគេ comment យើងនៅក្នុង YouTube អញ្ចឹងទោះបី comment ល្អមិនល្អបាទឬក៏អ្នក subscribe យើងហ្នឹងពេលគេ subscribe យើងដល់ស្មោះត្រង់អញ្ចឹងអ្នក subscribe ហ្នឹងគេនឹងឃើញហើយយើងចុចទៅកន្លែងthumbnail បាទ customize ហ្នឹងទៅហើយចូលកន្លែង subscriber ទៅយើងនឹងឃើញអ្នកណាដែល subscribe យើងប្រហែលនាទីហើយអញ្ចឹងណាគេនឹងឃើញនឹងហើយនឹងអ្នកដែល subscribe យើងស្មោះត្រង់អញ្ចឹង YouTube គេ robot គេនឹងចាប់យើងទុកមួយលេខអ្នកដែលយើងមើលយើងថា2នាទី3នាទីអញ្ចឹង3 4នាទីអញ្ចឹង subscribe យើងអ្នកស្មោះត្រង់ជាមួយយើងអញ្ចឹងវាមើលវីដេអូរបស់យើងអញ្ចឹងបាន2 3នាទីអញ្ចឹងពេលយើង subscribe ទៅវាលោតចូលនៅកន្លែងហ្នឹងហើយ subscriber អញ្ចឹងណាបងប្អូនបើសិនខ្ញុំ recommend មួយទៀតបើសិនជាបងប្អូនចង់ subscribe channel អ្នកណាម្នាក់អញ្ចឹងបើសិនជាបងប្អូនចង់ subscribe ដោយស្មោះត្រង់បាទបងប្អូនត្រូវវាយឈ្មោះបាទវាយឈ្មោះដែលយើងអាចចាំបានខ្លះទៅហើយបើសិនស្គាល់វីដេអូគេចុចចំណងជើងគេទៅអញ្ចឹងបងប្អូនបើចង់ឲ្យគេ subscribe វិញបងប្អូនត្រូវមើលវីដេអូអ្នកនោះឲ្យបាន2 ទៅ 3 នាទីបាទ3នាទីល្អពេលបងប្អូនមើលចំនួន2 ទៅ 3 នាទីទៅបងប្អូនអាចចុច subscribe ហើយ comment ទៅដល់មើលហើយដល់ពេលវីដេអូក្រោយទៅគេឃើញអញ្ចឹងទៅយើង comment ទៀតទៅអរគុណច្រើនបងសម្រាប់បងចែករំលែកអញ្ចឹងណាយើង comment ពាក្យល្អៗអញ្ចឹងទៅដល់ពេល admin គេឃើញថាយើង control គេអញ្ចឹងទៅបើគេចូលចិត្តយើងចូលចិត្ត content វីដេអូរបស់យើងនៅក្នុង channel របស់យើងគេនឹងចុច subscribe យើងវិញហើយនឹងវាល្អចំពោះគ្នាទៅវិញទៅមកវាអត់ពិបាកសម្រាប់បងប្អូនទាំងអស់គ្នាណាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងហើយបងប្អូនសូមមេត្តាប្រយ័ត្នទាំងអស់គ្នាចំពោះការដូរ subscribe គ្នាបាទ Sub4Sub subscribe ឲ្យខ្ញុំវិញមកអញ្ចឹងណាយើងគួរតែប្រយ័ត្នប្រយែងព្រោះឥឡូវបងប្អូនដឹងស្រាប់ហើយពីចុង2019 រហូតមកដល់2020នេះគឺការប្រែប្រួលរបស់ YouTube ក្រុមហ៊ុន YouTube គឺប្រែប្រួលច្រើនមែនទែនបាទអញ្ចឹងបើសិនតែយើងចង់រកលុយនៅតាមក្រុមហ៊ុន YouTube បងប្អូនត្រូវគោរពគោលការណ៍គេគោរពច្បាប់របស់គេអញ្ចឹងណាហើយគោលការណ៍របស់គេមានតែសេស្រេចបើសិនជាបងប្អូនមានពេលបងប្អូនអាចអានទៅខ្ញុំក៏អានដែរប៉ុន្តែពេលខ្លះក៏ពាក្យច្រើនពិបាកនឹងយល់តែអត់អីទេបើសិនជាបងប្អូនមានសំណួរទាក់ទងជាមួយនឹងវីដេអូមួយណាឬក៏ content ទាំងឡាយណាអញ្ចឹងបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូរបស់ខ្ញុំបានមិនថាអីទេបាទតាក់ទង YouTube អីអញ្ចឹងណាខ្ញុំអាចឆ្លើយជូនបងប្អូនទៅវិញបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនបើសិនជាមានចម្ងល់អីកុំភ្លេចចុច subscribe ឬក៏ comment នៅខាងក្រោមវីដេអូដើម្បីលើកទឹកចិត្តដល់ខ្ញុំធ្វើវីដេអូបន្តជូនបងប្អូនទាំងអស់គ្នានៅពេលក្រោយទៀតអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងហើយសង្ឃឹមថាបងប្អូននឹងចូលទស្សនាវីដេអូខ្ញុំនៅពេលក្រោយទៀត